ហ្នឹងចង់សួរលោកគ្រូថាឆ្ងល់ថាត្រង់ថាឲ្យធ្វើបុណ្យជាមួយនឹងអ្នកដែលមានគុណធម៌ខ្ពស់ចាតែខ្ញុំនឹកឃើញថាបើធ្វើបុណ្យតែជាមួយអ្នកគុណធម៌ខ្ពស់ចុះអ្នកគុណធម៌ទាបនឹងធ្វើយ៉ាងម៉េចទៅវិញពោះ មែនតើมันមានអ្នកណាប្រាប់អញ្ចឹងទេ ចា អត់មានទេណា ចា គ្រាន់តែព្រះអង្គប្រៀបមានគេសួរព្រះអង្គចេះ ចា សួរថាជានុសោនិកព្រាមនឹងសួរព្រះអង្គថាតើគេក៏បីឲ្យទានចំពោះបុគ្គលណា ចា សួរអញ្ចឹងណា ចា ហ្នឹងហើយព្រះអង្គឆ្លើយថា គេក៏បីឲ្យដល់ណាណាដែលគេចង់ឲ្យ ចា ឃើញជាចម្លើយហ៎ ចា ចង់ឲ្យណាឲ្យហ្នឹងទៅ ចា ប៉ុន្តែព្រះអង្គថាប៉ុន្តែ ចាមានប៉ុន្តែ បើសួរថាតើឲ្យទានចំពោះណាណាទើបជាទានមានផលច្រើននិងចម្លើយផ្សេង ចា ពីរកលៈ ចា អញ្ចឹងព្រះអង្គអត់មានតែមួយមុខមួយមុខទេ ចា អញ្ចឹងព្រាមនឹងក៏សួរថាតើគួរធ្វើដល់ណាណាដែលមានផលច្រើនព្រះអង្គថាធ្វើចំពោះអ្នកមានសិល ចា អ្នកមានសិលគឺចំពោះមនុស្សល្អ ចា អាម៉េចបានធ្វើចំពោះមនុស្សល្អទៅជាមានផលច្រើនព្រោះវិញ្ញាណអបរចេតនារបស់យើងឲ្យកើតបើយើងធ្វើចំពោះមនុស្សអាក្រក់ឧទាហរណ៍ថាយើងឲ្យលុយទៅមនុស្សម្នាក់មនុស្សម្នាក់ហ្នឹងកាន់កំភ្លើងទៅបាញ់គេស្លាប់យើងក៏គិតថាអូលុយយើងហ្នឹងដែលឲ្យគាត់ឥឡូវគាត់យកលុយហ្នឹងទៅទៅទៅជួលទៅបាញ់គេស្លាប់សួរថាតើទានរបស់យើងធ្វើឲ្យយើងសប្បាយចិត្តក្រោយបានទេ ចាអត់ទេ ឃើញទេ ចា អញ្ចឹងវាមិនមែនអ្នកនោះផលិតបុណ្យឲ្យយើងទេវានៅក្នុងចិត្តយើងនេះឧទាហរណ៍ថាយើងឲ្យដល់មនុស្សល្អម្នាក់ ចា ក្មេងល្អអញ្ចឹងពាក្យថាអ្នកមានសិលកុំយកកុំជាប់មួយពាក្យសិលទៀតថាថាមនុស្សល្អចុះ ចា ទេថាឲ្យទានដល់ក្មេងម្នាក់10000រៀលក្មេងហ្នឹងអាយុតែ10ឆ្នាំទេ ចា ស្រាប់តែក្មេងហ្នឹងអត់យកទៅចាយខ្លួនឯងទេម្ដាយគាត់ឈឺគាត់យកទៅទិញថ្នាំឲ្យម្ដាយលេបដល់ពេលយើងដឹងណាតើយើងសប្បាយចិត្តទេ បាទ ដែលក្មេងហ្នឹងយកលុយ10000រៀលទៅសង្គ្រោះមនុស្សទៀត ចា វាជាហេតុនាំឲ្យយើងសប្បាយចិត្តជាខាងក្រោយទៀត ចា ទើបបុណ្យហ្នឹងវាចើតតតគ្នាតប៉ុន្តែបើសិនជាមនុស្សហ្នឹងតាមពិតវាមិនបានមកបំផ្លាញយើងទេមនុស្សអាក្រក់អីទេប៉ុន្តែព្រះអង្គដឹងកម្រិតចិត្តយើង ចា ព្រះអង្គដឹងច្បាស់ណាស់ថាកម្រិតចិត្តយើងនេះណាបើសិនជាទានដែលយើងធ្វើទៅហើយមនុស្សនឹងយកទានយើងទៅធ្វើរឿងផ្ដេសផ្ដាស់យើងវានៅតែសម្គាល់ថាអាហ្នឹងរបស់អញហ្នឹងហើយវាក្តៅក្រហាយថាបើអញមិនអោយប្រហែលជាវាអត់ស្លាប់គេទេ ចា ឃើញទេ ចា អាហ្នឹងក្នុងន័យហ្នឹងណា ចា ហើយពាក្យថាអ្នកមានសិលមួយម៉ាត់នេះអត់មានអ្នកមានអ្នកក្រទេណា ចា សូម្បីតែអ្នកសុំទានក៏ដោយក៏គាត់អាចជាមនុស្សមានសិលដែរតែយើងច្រឡំរាល់ថ្ងៃថាអ្នកមានសិលទល់តែកោសក់ស្លៀកស្បង់ទល់តែស្លៀកសពាក់សអាហ្នឹងបានហៅអ្នកមានសិលមកពីយើងច្រឡំទម្រង់ ចា អ្នកមានសិលគឺមានធាតុល្អនៅក្នុងចិត្តអញ្ចឹងណាបាទ ចា យល់ទេអញ្ចឹង ចាអាត្រង់ហ្នឹងខ្ញុំស្ដាប់លោកគ្រូមានប្រសាសន៍មកគឺខ្ញុំយល់ត្រង់ហ្នឹងហើយណាចាប៉ុន្តែខ្ញុំក៏នៅឆ្ងល់ទៀតដែរឆ្ងល់ត្រង់ថានៅពេលដែលឧបមាថាទៅធ្វើបុណ្យនៅវត្តចានៅវត្តជាមួយនឹងព្រះសង្ឃដែលជាថេរៈខ្ពង់ខ្ពស់មានចង់និយាយថាលោកដែលមានឋានៈខ្ពង់ខ្ពស់អញ្ចឹងណាអញ្ចឹងខ្ញុំនឹកឃើញថាពិចារណាខ្លួនឯងណាថាបើទៅធ្វើជាមួយនឹងព្រះសង្ឃដែលមានឋានៈខ្ពង់ខ្ពស់ហើយនឹងព្រះសង្ឃដែលជាសាមណេរចាដល់អញ្ចឹងទៅបើសិនជាយកទៅធ្វើជាមួយនឹងព្រះសង្ឃដែលមានឋានៈខ្ពង់ខ្ពស់គឺអ្នកដែលខ្ញុំសម្គាល់មើលតាអ្នកដែលទៅធ្វើបុណ្យជាមួយនឹងព្រះសង្ឃខ្ពង់ខ្ពស់ហ្នឹងច្រើនប្រគេនជុះប្រគេនស្អីស្អីព្រះសង្ឃច្រើនទៅតែដល់ព្រះសង្ឃដែលតូចជាសាមណេរហ្នឹងអត់មានអីច្រើននេះឃើញមានតិចបំផុតហ្នឹង ហើយហើយណាមិញចង់ឲ្យកុំធ្វើជាមួយតែអ្នកខ្ពស់ឲ្យធ្វើមួយអ្នកទាបខ្លះ ចាចា អញ្ចឹងហ៎បំណ ចា ងអញ្ចឹ ចា ងហ៎ ចា អញ្ចឹងមែន ចាខ្ញុំចង់អញ្ចឹងចា អាយើងចង់ក៏ចង់ដែរគេធ្វើនៅតែធ្វើហ្នឹង ចាគេចេគាត់ណាថាតើបើខ្ញុំធ្វើជាមួយនឹងព្រះសង្ឃដែលមានឋានៈទាបដែលជាសាមណេរអីចឹងណាដូចថាឃើញលោកអត់លោក ទា អត់ នដែលល្អ ចា គឺទានដែលមិនខ្វល់ជាមួយអានិសង្ស ចាខ្ញុំអត់ ទានដែលល្អគឺឲ្យ ដោយលក្ខណៈពីរ ចា ទី1គឺជ្រះថ្លានឹងគុណធម៌ ចាចា អញ្ចឹងពាក្យថាគុណធម៌មិនប្រកាសថាលោកឋានៈខ្ពស់នឹងមានគុណធម៌ល្អជាងសាមណេរទេ ចាចា កាលណាបើនិយាយដល់គុណធម៌គេនិយាយដល់សិលសមាធិបញ្ញា ចា មិនមែនតំណែងទេមិនមែនគ្រូសូត្រមិនមែនសង្ឃាចមិនមែនអនុគុណមេគុណទេមិនមែនអញ្ចឹងទេ ចាចា គុណធម៌គឺសិលសមាធិបញ្ញាអញ្ចឹងណា ចា អញ្ចឹងលក្ខណៈទី1ដែលជាទានមានផលច្រើន គឺធ្វើដោយការជ្រះថ្លាហៅថាបូជាទានចំពោះអ្នកមានគុណធម៌ ចា អញ្ចឹងណា ចា ហើយលក្ខណៈទី2ដែលប្រសើរដែរនោះគឺឲ្យដោយការអនុគ្រោះដោយសង្ឃហធម៌ ចាចា ហ្នឹងហើយកាលណាបើគេឲ្យដោយសង្ឃហធម៌គេឈប់គិតរឿងសិលមិនសិលហើយ ចាចាអូ គេគិតសង្គ្រោះតែនៅនឹងមានទុក្ខធ្វើឲ្យនៅនឹងរួចផុតទុក្ខ ចា ផុតលំបាកប្រព្រឹត្តទៅជាករុណា ចា អញ្ចឹងណា ចា ឲ្យដល់អ្នកមានគុណធម៌ឲ្យដោយសទ្ធាជាធំ ចា ឲ្យដោយការសង្គ្រោះឲ្យដោយករណាជាធំ ចា ហើយនៅតែផលច្រើនដូចគ្នា ចាចា បាទ ចាចា